ជាមកផ្លាស់ប្ដូរមេដឹកនាំថ្មីហី លីហេង Yes ទីបំផុតណាស់មកដល់អញឯងពួកឯង I know it គ្នាដឹងថាមិនអាក្រក់ដូចពួកហ្នឹងឯងមែនអត់ ពួកឯងកុំភ័យជំរឿគ្នាដាក់ challenge មកស្បាយស្បាយហ្មង ងាប់ហើយត្រាក់ជំរឿយហមតៃអញមិនចេះហមនេះ អ្នកគ្រូចាយអ្នកគ្រូទៅហងមិនលីហេងកូនឈប់ណា អូខ្ញុំធាត់សពងឲ្យខ្ញុំរំទៅមកលេងរួយអូយដូចអត់ស្បាយសោះដូរជំរឿថ្មីវិញ អូយដោអាអញសុំបងអាយធ្វើចឹងអត់ដូចធ្វើបាបដល់ចាស់ចឹងនេះ មែនទេមែនទេដូរណាលីហេង Ôi mọi cái bay nè tí ra មួយណាក៏ដូចមួយណាដែរអត់ពីមួយចុះមួយហ្មងនៅតែដ អចាំ ដែល តែគេដូរអ្នកទឹកដោះថ្មីហើយជាអញអញធ្វើបានប្រហែលឈួតហ្មង បានហើយបានហើយពួកយើងបើពួកយើងនៅតែសងសឹកគ្នាអញ្ចឹងការបានពួកយើងរស់នៅបានសុ មែ ខស្រួល នទេអ្នកគ្រូអ្នកគ្រូនិយាយចឹងត្រូវ អូយលោច្រើនណាស់បានឯងដាក់ប៉ុណ្ណឹងស្រួលចាំឯងដាក់ពិបាក អឺហើយត្រាក់ជំរឿចាស់ចាស់ជាងតអីពួកគាត់មិនចេះភាសាចិន អញមិនដឹងអញជាមេដឹកនាំអញຕົកពេលពួកឯងហ្មងដើម្បីម៉ាក់បពួកឯងជ្រៀងបើសិនជាមិនជ្រៀងទេដឹងតែ ម៉ាក់ឆាប់ជាងបត់ចិនដល់លឿនណាស់ម៉ាក់ចេះអស់ម៉ោងហើយ អរេកូនកុំភ័យម៉ាក់ធ្លាប់បានហាត់ជ្រើបត់ចិនពីមុនដែរតា 四月亮还没来，路灯也可照窗台，照着白雪的山桃花微微开。 អូយលយខ្លាំងមែនតើម៉ាក់អត់នឹកស្មានសោះថាម៉ាក់ជាងបត់ចិនឡើងលយហ្មងណា ម៉ាក់កូនឯងលយចឹងណាអូគេផ្លាស់ប្ដូរមេដឹកនាំថ្មីកូនចាំមើលមើលថាជាពីណាគេ អឺយាយចឹងបេះដូងមនុស្សយើងដូចតែបេះដូងក្នុង emoji ទូរស័ព្ទយើងដែរតែអត់ទេអញមានសំណួរខ្លះៗចង់សួរហែងអីគេកម្ពុជាគឺជាប្រទេសមែនអូយអញវែងនេះកម្ពុជាហើយនិងខ្មែរមុនណាជាប្រទេសហើយមុនណាជាទ្វីប ដឹងហើយហែងគិតមិនឃើញចឹងហីតែមកអីបែរមិនចង់ឆ្លើយក៏មិនអីដែរហើយអឺពួកយើងរងថ្ងៃរស់នៅលើភពផែនដីមែនអត់ផងភពអង្គាអឺអញគិតចឹងដែរដោយសារអីពលឺព្រះអាទិត្យចាំងមកឡើងខ្លាំងហ្មងទោះបីបិទពួកអុចបិទវ៉ាណងមិនក៏នៅតែមានពលឺព្រះអាទិត្យចាំងមកដែរអញ្ចឹងមានន័យថាភពអង្គានឹងយើងរស់នៅឯដោយសារអីភពអង្គានៅជិតភពព្រះអាទិត្យអាវ៉ាហើយចម្លែកគ្នាអើយហើយមិនសមអីបងអញវាមិនសួរអញថា1បូក1ស្មើប៉ុន្មានហើយអញប្រាប់វាទៅថា1បូក1ស្មើ11នេះឯងឃើញអត់1បូក1មិនស្មើ11នេះ Oh my god ហើយទៅរៀនថ្នាក់ទី1វិញទៅអញដឹងថាអញតែងតែត្រូវគ្រប់យ៉ាងហើយអ្នកគ្រប់គ្នាតែងតែខុស អញគិតថាមានតែអញមើលទៅដែលចង់ញ៉ាំពពកអេក្បាលហើយមានតបុកត្រូវអីអត់ហ្នឹងពួកអញមានអារម្មណ៍ថាពពកហ្នឹងរសជាតិដូច marshmallow អូវ៉ាវអឺហាពេលភ្លាមម្ដងម្ដងហ្នឹងមិនបានទឹកធ្លាក់ចេញមកពីលើមេឃរហូតចឹងមិនបានវាមិនព្រមចេញមកពីក្រោមដីពួកអញមិន អូយចាំដៃគូជីវិតទីឯងបានមកពីប្រទេសណា វៀតណាម អូបាក់គ្នាវិញណាបានមកពីប្រទេសកូរ៉េទៅហែងងើយបានជួប អូលយបានដៃគូជីវិតមកទៅប្រទេសកូរ៉េហើយទៅជួបផងដែរកាយអើយ អូយវាមិនដែរអា អឺមកចឹងគ្នាទៅសិនណាបាយបាយ អូយចឹងទីទីបានដៃគូជីវិតមកពីប្រទេសណា អឺ ដែរ វៀតណាម អូហើយមានដឹងអត់ថាយើងអាចស្ដាប់សម្លេងដៃគូជីវិតយើងបានណាយើងត្រូវតែស្ដាប់សម្លេងដៃគូជីវិតយើងដើម្បីយើងស្វែងរកអ្នកដែលមានសម្លេងដូចដៃគូជីវិតយើងទៅយើងអាចជួបគេបាន អូអរគុណណាស់ដែលបានប្រាប់គ្នាដឹងសោះនេះ អឺអត់អីជួបគ្នាពេលក្រោយទៀត ចាអូដឹងសោះថាយ៉ាងស្ដាប់សំឡេងដៃគូជីវិតរបស់យើងបានទៀតសាក់ចុចមើលមើល 张牙舞爪健身操，祝您健康步步高。 អូយនិយាយស្អីគេខ្លះនឹងសោះបានសោះនេះអឺ អូទេទេយាយចឹងដៃគូជីវិតហើយមកពីប្រ អ ទេសណាដែរ យើងបានមកពីវៀតណាមតើនេះ អូមែនអមកយើងសាកសិតសលេងតិចមើលព្រោះឯងនឹងសើខាងប្រវត្តិ អូអូខេ 张牙舞爪健身操，祝您健康步步高。 ញ៉ាំឲ្យវៀតណាមស្អីនេះគាត់ទៅស្ដាប់មើលទៅក៏ដឹងតែចាំដែរ មែនវៀតណាមមែនចាំន័យថាចិនមែន អើហ្នឹងហើយអាចចិនអញនៅស្ដាប់ដឹងផងនេះអើយ ចាំមើលមើលសង្ហារឿងខ្ពស់នេះក្នុងរឿងអត់ជំរាបសួរម៉ាក់ក៏មកពីវិញហើយ អូយាយចឹងដូចមានមនុស្សប្រុសជនជាតិចិនណាទេអចាំកូនឯងនៅមុខផ្ទះកូនឯងមានឃើញហ៎ ថាម៉េចជនជាតិចិនហ៎អូហ្នឹងហើយដៃគូជីវិតកូនតាម៉ាក់ អូមែនអឆាតរគេលឿនណាគេបងចាំហ៎ ចាំមើលចង់ខ្លួនឲ្យស្អាតសិនបានជួបអូប៉ាចិនអីនៅណា 张牙舞爪健身操，祝您健康步步高。撸的。 ដោះស្រាយករណីឃាតកម្មបាន1លានដុល្លារដោះស្មេឲ្យកពើបាន1លានដុល្លារហើយអត់ទេដោះស្រាយករណីឃាតកម្មវិញមកអ្នកទាំងអស់គ្នាមកដោះស្រាយជាមួយខ្ញុំស្ថិនីវ័យក្មេងម្នាក់មានជំងឺមហារីកភ្នែកដែលមិនអាចព្យាបាលបានតម្រូវឲ្យខ្វះភ្នែកទាំងពីរចេញនៅថ្ងៃមួយគេបានប្រទះឃើញគាត់ដេកស្លាប់នៅក្នុងបន្ទប់និងបាត់លុយនៅក្នុងទូអស់ចំនួន10លានដុល្លារប៉ូលីសបានរកឃើញជនសង្ស័យទាំង4នាក់ក៏មកស្ដាប់ចម្លើយរបស់ពួកគាត់ទាំងអស់គ្នា នឹងថ្ងៃហ្នឹងផងដែរក៏បានផ្ដល់ខ្ញុំឲ្យទៅសម្អាតនៅបន្ទប់គាត់ដោយសារតែបន្ទប់គាត់ធំហើយមានទលីច្រើនណាស់មកស្ទូក្រោយមកបន្ទាប់ពីខ្ញុំធ្វើកិច្ចការនៅខាងក្រោមមកខ្ញុំក៏បានឡើងទៅបន្ទប់គាត់ដើម្បីសម្អាតហើយគឺឃើញគាត់ស្លាប់បាត់ដីចំណែកអាទូដែករបស់គាត់ណាបាត់លុយអស់លីងហ្មង បាទខ្ញុំមកគឺជាអ្នកថែសួននៅថ្ងៃហ្នឹងមេភ្លៀងខ្លាំងណាស់ហើយទូទួលគាត់ក៏ខូចទៀតក៏រកមើលអត់បានដែរអញ្ចឹងក៏កំប៉ុងខ្ញុំឲ្យយកទូទួលហ្នឹងទៅឲ្យជាងធ្វើនៅពេលដែលខ្ញុំត្រឡប់មកវិញក៏ឃើញសភាពគាត់បែបហ្នឹងហ្មងខ្ញុំគឺជាបងស្រីបង្កើតរបស់គាត់នៅថ្ងៃហ្នឹងណាគឺខ្ញុំមានការសំខាន់ជាបន្ទាន់ណាខ្ញុំក៏បានមកផ្ទះគាត់ដើម្បីសុំខ្ចីលុយហើយគាត់ឲ្យខ្ញុំខ្ចីទេទទួលស្គាល់ថាពេលហ្នឹងណាខ្ញុំខឹងគាត់មែនប៉ុន្តែខ្ញុំក៏មិនដល់ថ្នាក់លើកដែរសម្រាប់បងស្រីបង្កើតខ្លួនឯងចឹងដែរខ្ញុំក៏អង្គុយចាំនៅខាងក្រោមទៅដោយសារតែពេលហ្នឹងមេភ្លៀងខ្លាំងពេកខ្ញុំអត់ទាន់ទៅផ្ទះបានទេប្រហែលជាមកស្ទុះក្រោយមកខ្ញុំក៏លឺសលេងសែកនៅខាងលើពេលដែលខ្ញុំឡើងទៅដល់គឺឃើញគាត់ស្លាប់បាត់ហើយខ្ញុំមិនដឹងថាណាគេសម្លាប់គាត់ទេចំណែកខ្ញុំគឺជាកូនប្រុសបង្កើតរបស់គាត់ខ្ញុំដឹងថាពេលខ្លះខ្ញុំមកគាត់អត់សូវត្រូវគ្នាមែនប៉ុន្តែមានហេតុផលអីដែលខ្ញុំត្រូវទៅសម្លាប់គាត់ ព្រោះធម្មតគាត់ចង់ក្រោយកូនតខ្លះជារបស់ខ្ញុំដដែលហ្នឹងអញ្ចឹងហ្នឹងបើខ្ញុំទៅសម្រាប់ម្ដាយបង្កើតខ្លួនឯងលុយ20ដុល្លារឬក៏ដែលអ្នកអត់ស្គាល់មិនបានសួរអីចឹងវិញមិនចាំបាច់គិតច្រើនទេជីវិតយូរឯងនឹងតែដល់មួយមីរហូតមានមិនឲ្យយូរឯងតែដល់មួយពីណាគេទាំងអស់អឺទៅអញ្ចឹងទៅអញមានបាននិយាយផងហ្នឹងអេមីស៊ូមួយបើសិនជាយូឯងនៅក្នុងបន្ទប់មួយដែលពោពេញទៅដោយមនុស្សស្អាតស្អាតទាំងអស់តើយូឯងនឹងជ្រើសរើសយកណាគេមីនឹងយកយូឯងឯងគេយូឯងសង្សារមីឯងហើយយូឯងតែនៅក្នុងបន្ទប់ហ្នឹងទៅអីអឺឆ្លើយមកយូឯងតែនៅក្នុងបន្ទប់ហ្នឹងទៅអីហ៎អឺខ្ញុំមិនដឹងឃើញសំណួរហ្នឹងអ្នកដាក់មកសួរគេខ្លួនឯងតែហើយរវាងថាមនុស្សស្រីដែលស្អាតជាងគេលើលោកដើម្បីលុយ1000ដុល្លារនិងថាមីដោយ free យូឯងយកមួយណាប្រកាសជាយកយូឯងឯងទោះបីជាមនុស្សស្រីណាស្អាតកប់ពពកមិនក៏ដោយក៏មីនៅតែរើយកយូឯងថាយូឯងដែរតែចាំម្នាក់ស្រីណាដែលស្អាតជាងគេលើលោកម្នាក់ស្រីណាដែលស្អាតជាងគេលើលោកមិនលួចក្បត់ខ្ញុំមែនអត់ទេអេយូមីស៊ូមួយទៀតអើយអញដឹងសំណួរមកពីឋានប្រច័នណាទៀតហើយតោះសួរមកអូយកុំធ្វើមុខស្អុយមើលសំណួរនឹងស្រួលឯងបើសិនជាយូឯងទៅម៉ាតណាតើយូឯងនឹងទិញអីគេទិញនំពីរបីកញ្ចប់ហើយទិញទៅដោះគោពីកំប៉ុងទុកឲ្យមីមួយហើយយូឯងមួយហើយមិនបានយូឯងទៅម៉ាតអត់មានហៅមីទៅដែរចឹងអឺស្អីគេទៀតហើយមួយទៀតបើសិនជាថ្ងៃណាមួយមីស្លាប់បាត់ណាតើយូឯងនឹងទៅស្រឡាញ់ស្រីផ្សេងអត់គ្មានផ្លូវឯទូមានរឿងមិនក៏ដោយចិត្តមីគឺនៅតែមានចំពោះយូឯងចឹងឆ្លើយខុសហើយជួយស្អីគេទៀតហើយហេតុអីក៏យូឯងព្រមទៅស្លាប់មួយមីមិនយូឯងរស់នៅដូចគ្មានមីបានមែនអញ្ចឹងមានន័យថារាល់ថ្ងៃហ្នឹងយូឯងធុញនឹងមីខ្លាំងណាស់មើលទៅអូអញបោកក្បាលនឹងជាងបងអូជុំសួរទៀតខ្ញុំកាំងបេះដូងលើអូយកុំតន់ទៅណាមើលគ្រាន់តែចង់សួរថាមានដឹងអត់នៅថ្ងៃ2ដល់ថ្ងៃ4ខែឧសភាឆ្នាំ2025យើងហ្នឹងគេនឹងធ្វើកម្មវិធី NCP Parade Boxing កម្មវិធីមកចឹងតាក់តងឯនឹងស្ទីងចាំអូនប្រាប់អញ្ចឹងគឺគេនឹងធ្វើការដង្ហែក្បួនឡានពីភ្នំពេញទៅតាកែវនៅថ្ងៃ2ពីកពតទៅកំពង់ស្ពឺនៅថ្ងៃ3និងបញ្ចប់នៅខេត្តព្រះសីហនុនៅថ្ងៃ4ហើយនៅថ្ងៃដែលគេដង្ហែហ្នឹងគឺគេនឹងឈប់នៅកន្លែងណាមួយនៅក្នុងខេត្តហ្នឹងអញ្ចឹងបងប្អូនដែលមកចូលរួមទិញស្ទីងដែលមានកវកំប៉ុងឈ្នះរង្វាន់ដើម្បីផ្សងសំណាងចាប់យករង្វាន់រថយន្ត Tesla ម៉ូតូ Honda ឬក៏មានសត្វជាដើមហើយករណីពិសេសមួយទៀតនោះគឺបើសិនជាយើងក៏កវកំប៉ុងមកទទួលបានពីអរគុណគឺយើងអាចយកកវកំប៉ុងទាំង5របស់ស្ទីងហ្នឹងទៅផ្សងសំណាងចាប់យកលុយពី5ដុល្លាររហូតដល់ទៅ100ដុល្លារបានអូលុយមែនអញ្ចឹងមានន័យថាគ្រាន់តែញ៉ាំស្ទីងក៏អាចមានឱកាសឈ្នះរង្វាន់ដែរហើយបងអញ្ចឹងបើញ៉ាំស្ទីងលើកក្រោយកុំភ្លេចមកកវកំប៉ុងផងដើម្បីឲ្យមានឱកាសឈ្នះរង្វាន់ចាប់ពីថ្ងៃនេះតទៅដោយផុតកំណត់ប្ដូររង្វាន់គឺនៅថ្ងៃទី31ខែធ្នូឆ្នាំ2025ហឹមឆ្ងាញ់ខ្លាំងមែនតើចឹងអ្នកទាំងអស់គ្នាពេលដែលទិញស្ទិញញ៉ាំលើកក្រោយកុំភ្លេចមើលកវកំប៉ុងផងដើម្បីឲ្យមានឱកាសឈ្នះរង្វាន់សំណាងមនុស្សយើងមកឃើញមែនអត់មកសួរអ្នកទាំងអស់គ្នាអញនឹងឈ្នះឡានម៉ូតូឬក៏មានសត្វផុសក៏មិនដឹង OK អូនសក់អូនណាលេបពណ៌ខ្មៅហើយឯងមិនដែរស្អាតទេ ណែបែកខ្ញុំឲ្យលេបពណ៌ស្វាយមិនតែលេបពណ៌ខ្មៅវិញឈួតអី ពណ៌ខ្មៅពណ៌ស្វាយវាដល់គ្នាក៏ប៉ុនត្រាម៉ាពេក យើអញផ្ទះអីហ្នឹងមួយសិន សូមស្វាគមន៍កូនសិស្សទាំងអស់គ្នានឹងការត្រឡប់មកវិញពួកយើងឆែកមើលបន្ទប់មើលតើបានប្រមាណ ហាមួយលើ10ទៀតហ៎ កូនកូនទាំងអស់គ្នាសូមត្រៀមសម្រាប់ការញ៉ែសាឡបងលើកទី3សង្ឃឹមថាការញ៉ែសាឡបងលើកទី3នេះខ្ញុំនឹងធ្វើវាបានល្អ អឺនេះខ្ញុំខកជាអ្នកលក់អនឡាញមែនហ្នឹងអូយចាប់ឯងអត់ចេះ live ផងហាប៉ិនសំដីទៀតតែប៉ុណ្ណឹងអាលីខ្សលអញអើយ ចាញុយចាញុយណាដល់បងឡាយចែ អឹមអើចាទៅហើយរៀបចង់ផ្លឹក live អាហើយផងណា មកសួស្តីបងប្អូនទាំងអស់គ្នាអ្នកដែលនៅក្នុងការ live ហ្នឹងណាកុំភ្លេចចូល like share ម្នាក់មួយផងណាហើយកុំភ្លេចធ្វើការ follow page ផងដើម្បីទទួលបាន promotion ផ្សេងផ្សេងៗទៀត ចែអានខមមិនចែ ដល់ឃើញហីខ្ញុំប្រាប់ឲ្យប្រាប់ទៀតថាហាម comment ដាក់លេខទូរស័ព្ទដាក់លេខទីតាំងខ្ញុំឲ្យយើង comment ជួយយើង comment នេះខ្ញុំប្រាប់យើងឲ្យ comment នៅណែថតឲ្យយើង comment មកទៅអីខ្ញុំមកចង់នៅបលេខទូរស័ព្ទឬក៏ទីតាំងយើងនៅណាឯងប្លុកម្នាក់ស្អីគេនេះមីមកក្រាហ្នឹងហើយប្លុកមីមកក្រាហ្នឹងចេញអត់យើងមួយក៏ខ្ញុំនៅមានមកផ្សេងទៀតចាំតែខ្ញុំដែរហ៊ីស្អីគេមកឆ្កួយមួយទៀតឯនេះហៅម៉ាច់បងហៅម៉ាច់យើងចង់យើងចង់សួរពីស្អីហ៎តើប្រាប់ពីតម្លៃយើងឯងតើថាយើងសួរខ្ញុំតើខ្ញុំជួយជួយឲ្យពីណាគេមកសួរដេញដោលខ្ញុំច្រើនឯងទៅនៅក្នុងការ live ក៏ដោយចាំខ្ញុំប្រាប់ខ្ញុំដឹងខ្លួនឯងមកក៏មកសួរខ្ញុំប្លុកម្នាក់ស្អីរត់នឹងចោលចឹងទៀតអើយញ៉ៃនឹង live អារម្មណ៍អត់ល្អសោះហ្មងណា OK បងប្អូនសែម្នាក់មួយសែម្នាក់មួយណាយើងធ្វើការលក់មែនតើហើយអញ្ចឹងយើងនឹងចាប់ផ្ដើមផ្ដល់ជូន promotion ពិសេសទៅកាន់អ្នកទាំងអស់គ្នាសម្រាប់តម្លៃដើមលេមកកំប៉ុង50សម្រាប់មួយឈុតនេះគឺ500ដុល្លារប៉ុន្តែថ្ងៃនេះគឺខ្ញុំផ្ដល់ promotion ឲ្យអ្នកទាំងអស់គ្នាត្រឹមតែ ត្រឹមតែ 20000ទៅចា អូយអរ លើ គុណ ខ្លាំងមែនតើចាចឹងអ្នកដែលគាត់ដាក់លេខទូរស័ព្ទដាក់លេខទីតាំងមកណានឹងទទួលបានលេខនេះមុនគេតែម្ដងពីណាគេទេមកអាឡូចាញ់ញយពីថាលេខដែលចាយលុយនៅក្នុង line ណាខ្ញុំតែងឲ្យប្រហែលតែមួយថ្ងៃខូចស្បែកខូចគ្រឿងផងថ្ងៃអស់ឥឡូវពងនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ណែយើងជាពីណាគេណាហ៎យើងជាពីណាគេកុំចង់មកប្រខូចឈ្មោះខ្ញុំណាបានហើយអឺសូមស្វាគមន៍កូនសិស្សទាំងអស់គ្នានឹងការត្រឡប់មកវិញពួកយើងឆែកមើលបន្ទប់មើលតើបានប្រហែលដែរ